គិតត្រឹមថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024ជាមធ្យម1គីឡូស្រូវសើមថ្លៃមិនក្រោម1000រៀលឡើយគិតត្រឹមថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024ជាមធ្យម1គីឡូស្រូវសើមមិនថ្លៃក្រោម1000រៀលឡើយចុះហេតុអ្វីបានជាអ្នកខ្លះថាត្រឹមតែ900រៀលហើយអ្នកខ្លះទៀតបែរជាថារហូតដល់1300រៀលនេះជាការលើកឡើងរបស់លោកខុំភីណងអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅលើបណ្ដាញសង្គម Facebook លោកបានបញ្ជាក់ទៀតថាយើងមិនអាចយកថ្លៃស្រូវនាងអំទៅធៀបនឹងស្រូវ OM បានឡើយហើយរឹតតែមិនអាចប្រៀបធៀបជាមួយស្រូវសែនក្រអូបឬស្រូវផ្ការំដួលបានទៅទៀតប្រភេទស្រូវអង្គរបៃរឹងដូចជាស្រូវនាងអំនាងអុកឬក្រសាំងទៀបជាធម្មតាថ្លៃតែងស្ថិតក្នុងរង្វង់900រៀលជារៀងរាល់ឆ្នាំទៅហើយវាមិនអាចចម្លែកទេព្រោះមានថ្លៃដើមទៀបមិនចំណាយច្រើនដូចពូជស្រូវផ្សេងផ្សេងឡើយខ្ញុំដឹងច្បាស់ព្រោះខ្ញុំបានដឹកនាំចងក្រងសហគមន៍កសិកម្មទំនើបស្រូវនាងអំដោយផ្ទាល់ហើយកសិករសមាជិកសบายចិត្តខ្លាំងណាស់ដែលលក់បានក្នុងតម្លៃ950រៀលក្នុង1គីឡូក្រាមលោកខឹមភីណងបន្ថែមថាថ្លៃស្រូវឆ្នាំ2023គឺជាករណីពិសេសមួយដែលឥណ្ឌាបាត់ការនាំចេញអង្ករនិងធ្វើឲ្យថ្លៃស្រូវហក់ឡើង 20% 30% ភ្លាមៗការវិលទៅរកប្រក្រតីភាពនៃថ្លៃស្រូវក្នុងឆ្នាំនេះមិនបានធ្វើឲ្យកសិករខ្មែរខាតបង់នោះទេហើយតាមពិតទៅថ្លៃស្រូវឆ្នាំ2024ល្អជាងថ្លៃកាលពីឆ្នាំ2020-2021និង2022ទៅទៀតផងក្រៅពីនេះអ្នកនាំពាក្យបានឲ្យដឹងថានៅមានកត្តាផ្សេងៗទៀតដែលតែងត្រូវបានយកមកធ្វើឲ្យមានការយល់ច្រឡំដូចជាស្រូវដែលមានគុណភាពក្រោមស្តង់ដាឬស្រូវលក់ក្នុងបរិមាណតិចតួចនៅតំបន់ដែលមានទីតាំងដាច់ស្រយាលជាដើមអ្នកដែលបំផុសថាបើថ្លៃស្រូវទៀបជាង1000រៀលទូរស័ព្ទទៅលេខ1289មានចេតនាធ្វើឲ្យមានការយល់ច្រឡំច្រើនជាងចង់ផ្ដល់ព័ត៌មានពិតជួយដល់កសិករយើងចំពោះមន្ត្រីកសិកម្មឃុំលោកថាពួកគេនៅតាមមូលដ្ឋាននឹងបន្តយកចិត្តទុកដាក់ជួយសម្របសម្រួលជូនបងប្អូនកសិករលើបញ្ហាទីផ្សារនិងតម្លៃស្រូវហើយប្រសិនបើនៅមានចម្ងល់អ្វីពាក់ព័ន្ធនឹងចំណុចទាំងនេះអាចទំនាក់ទំនងសុំព័ត៌មានបន្ថែមពីលេខទូរស័ព្ទ1289បាន